សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចអាចារ្យហៅមនុស្សម្នាមកពូនជុំនៅលើផ្ទះនាពេលល្ងាចអាចារ្យសូត្រធម៌មាត់ដូចគេច្រៀងមហូបសំណែនរៀបចំហូហែមានមាន់ជ្រូកត្រីស្ងោរនិងផ្លែឈើគូស្វាមីភរិយាថ្មីក្រាបសំពះអាចារ្យមេបាទាំងសងខាងត្រង់ស្ដាប់អាចារ្យហើយយូរម្ដងប្រាប់ឈ្មោះអ្នកដែលចែកឋានទៅអាចារ្យសូត្រចប់ក៏ចាប់ផ្ដើមហៅខ្មោចឲ្យមកជួបជុំគ្នាដើម្បីទទួលយកសំណែនដែលកូនចៅបានដាក់សែនថ្វាយល្ងាចនេះអាចារ្យក៏បញ្ចេញវាចាថាថ្ងៃនេះជាថ្ងៃវេលាល្អថ្ងៃនេះជាថ្ងៃពេលលាគប់ថ្ងៃនេះជាថ្ងៃពេលលាដ៏ប្រសើរសូមអញ្ជើញខ្មោចយាយខ្មោចតាជីដូនជីតា7សន្តានដែលចែកឋានទៅហើយសូមអញ្ជើញអស់ខ្មោចស្រុកខ្មោចព្រៃខ្មោចហោះខ្មោចហើរខ្មោចដើរលើដីដែលនៅទីជិតឆ្ងាយព្រមទាំងខ្មោចចិនខ្មោចចាមខ្មោចយួនក្តីដែលជាប់សាច់ឈាមលោហិតបងប្អូនកូនប្រុសស្រីសូមមកទទួលនំចំណីសាច់មាន់សាច់ជ្រូកទាត្រីព្រមទាំងស្រាត្រជាក់ស្រាក្តៅដែលកូនចៅសែននៅក្នុងថ្ងៃនេះបរិបូរពេកក្រៃហោងចប់ត្រឹមពាក្យហោងអាចារ្យក៏ស្ងាត់មាត់សូនឈឹងហើយសូរឃ្មោះក៏ឮឡើងម៉ាងម៉ាងម៉ាងចំនួន3ដងអាចារ្យមើលទៅសំណែនក៏ហោះឡើងទៅលើអស់ឯគូស្វាមីភរិយាមេបាទាំងសងខាងនិងញាតិមិត្តក៏ងើបមកមើលអាចារ្យដែលមិនព្រមសូត្រហៅខ្មោចបន្តទៀតពូប្រុញជាអ្នកវាយឃ្មោះក៏សួរអាចារ្យថាលោកអាចារ្យមិនកូនព្រមសូត្រហៅខ្មោចទៀតទៅអាចារ្យក៏តបទៅវិញហៅខ្មោចមកប្រមាណអ្នកទៀតអារបល់យោចុះឯងមិនឃើញសំណែនហោះទេឬពូប្រុញនិងពូប្រាក់ជាអ្នកវាយឃ្មោះមើលទៅសំណែនហើយបើកភ្នែកធំរួចក៏ងាកមើលមកគ្នាស្រែកថាខ្មោចពូប្រាក់បែរមើលអាចារ្យឃើញគាត់កំពុងចងក្បិនរួចឈានជើងរត់ក៏ស្រែកទៅថាអាចារ្យចង់ទៅណាមិនក៏មិនសូត្រដេញខ្មោចទៅវិញអាចារ្យរត់ដល់មុខទ្វារស្រែកមកវិញថាទេអញចេះតែធေါ်ហៅខ្មោចមកទេឯធေါ်បណ្ដេញខ្មោចនោះអញមិនចេះឡើយបើចង់ដេញខ្មោចណាស់មិនក៏មិនដេញខ្លួនឯងទៅវើយអាចារ្យសុំទៅមុនហើយពូប្រុញនិងពូប្រាក់នៅមិនបានក៏រត់ទៅតាមអាចារ្យដែរឯគូស្វាមីភរិយាថ្មីមេបាទាំងសងខាងញាតិមិត្តប្រុសស្រីឃើញតែសភាពបែបនោះហើយក៏នាំគ្នារត់ចែកជើងគ្នាអស់ទៅចំណែកខ្មោចទទួលយកសំណែនតែមិនឆ្អែតក៏ដេញតាមពីក្រោយទៀតមេបាខាងស្រីរត់ដឹកដៃគ្នាតែដល់រត់យូរទៅបែរជាដឹកដៃខ្មោចទៅវិញប្រពន្ធឃើញប្តីដឹកដៃខ្មោចក៏ខំស្រែកប្រាប់តែប្តីមិនឮប្តីគិតខំតែពីរត់រហូតតាំងពីល្បឿនលឿនដល់យឺតហើយដកដង្ហើមឮសូរខុសខ្មោចក៏សួរមិនដែរហត់ទេប្តីឆ្លើយទាំងហត់យកដៃដាក់លើជង្គង់រួចក៏តបអើយចុះឯងមិនហត់ទេអីបានជាសួរគ្នាបែបនេះខ្មោចឆ្លើយវិញថាមិនហត់ទេប្តីបែរមុខទៅឃើញថាជាខ្មោចក៏រត់មួយទំហឹងភ្លេចខ្លួនថាហត់អស់ទៅរីឯមេបាខាងប្រុសរត់ទៅដល់បន្ទប់មួយក៏ចូលទៅក្នុងហើយយកភួយដណ្ដប់ប្រពន្ធក៏សួរប្តីថាឯងចិត្តប៉ុណ្ណេះហើយខ្មោចមើលឃើញអត់ប្តីក៏ឆ្លើយទាំងទឹកមុខពេបបន្តិចមិនឃើញទេឯងបើឯងបិទភ្នែករហូតប្រពន្ធខឹងក៏តបឯងនេះនិយាយដូចមិនបាននិយាយស្រាប់តែបើកភ្នែកទៅចំខ្មោចកំពុងបើកភ្នែកល្មមរួចក៏បដូរជានិយាយសុភាពវិញមែនហើយលោកប្តី
រួចស្រេចបាច់ទាំងប្តីទាំងប្រពន្ធក៏រត់ចេញពីទីនោះទៅចំណែកពូប្រាក់និងពូប្រុញរត់តាមអាចារ្យរត់ផងវាយក្មួយផងមើលទៅខ្មោចហោះរត់ដើរតាមយ៉ាងរងឹតពីក្រោយខ្នងនិយាយពីអាចារ្យរត់ទៅបែរជាត្រឡប់មកក្រោយវិញទាំងលិចនោមលិចលៀមួកជោកក្បិនអស់ស្រាប់តែឃើញកូនកំលោះកូនក្រមុំញាតមិត្តនៅខ្មៅស្ទងឯមកខាងដប់អាចារ្យស្មានតែខ្មោចខំជំតិតគូតរួចក៏ទះឮសូរផាច់អ្នកទាំងអស់នោះឃើញម្នាក់ចង់ក្អួតស្អុយលិមួកអាចារ្យក៏រត់ចែកជើងគ្នាព្រាទៅអាចារ្យខំអហើយពោលតិចបើដឹងថាវិធីនេះមានប្រសិទ្ធភាពម្លេះអញធ្វើតាំងពីយូរណាស់មកហើយកុំឲ្យហត់បែបនេះអាចារ្យបែរទៅវិញឃើញធ្មេញសស្ញាញភ្នែកលៀនថ្លែរបស់ខ្មោចអាចារ្យទាញតែក្បិនរត់ទៅពីក្រោយអ្នកទាំងអស់នោះឯពូប្រាក់និងពូប្រុញរត់គេចពីខ្មោចរហូតដល់ព្រះវិហារព្រះចៅអធិការក៏ចេញមកមើលព្រោះឮសំឡេងខ្មោះពេកព្រះសង្ឃមានសង្ឃដីកាថាញោមទាំងពីរតើមានបញ្ហាអ្វីបានជាញោមទាំងពីររត់យ៉ាងត្រហេបត្រហោបែបនេះពូប្រាក់និងពូប្រុញនិយាយអ្វីមិនចេញគិតតែពីវាយខ្មោះម្ដងម្នាក់ពូប្រាក់គាត់វាយខ្មោះមួយម៉ាងរួចហើយពូប្រុញក៏វាយមួយម៉ាងឯព្រះចៅអធិការដើរសំដៅទៅពូប្រាក់ពេលពូប្រាក់វាយខ្មោះរួចក៏បែរទៅពូប្រុញពេលពូប្រុញវាយខ្មោះម្ដងលុះដល់ពេលពូប្រាក់និងពូប្រុញវាយកាន់តែខ្លាំងព្រះសង្ឃបែរទៅវិញទៅមករហូតទាល់តែមេបាកូនក្រមុំកូនកំលោះញាតិមិត្តអាចារ្យមកដល់ជុំគ្នាហើយព្រះសង្ឃក៏មានសង្ឃដីកាទៀតថាបានហើយញោមទាំងពីរបើញោមទាំងពីរនិយាយមិនចេញទេនោះចាំអាត្មាសួរទៅញោមផ្សេងទៀតចុះកុំបាច់ឲ្យអាត្មាវិលមុខបែបនេះអីតើញោមទាំងអស់គ្នានេះមានបញ្ហាអ្វីមែនទេបានជារត់ដូចគេចពីខ្មោចអញ្ចឹងអ្នកទាំងនោះស្រែកព្រមគ្នាថាខ្មោចមែនហើយព្រះតេជគុណព្រះតេជគុណឮថាខ្មោចក៏ឈានជើងថយក្រោយវិញហើយអ្នកទាំងនោះឃើញព្រះតេជគុណថយក្រោយក៏សួរចុះហេតុអ្វីព្រះតេជគុណនិមន្តថយក្រោយអញ្ចឹងព្រះតេជគុណក៏មានសង្ឃដីកាមកពីព្រះសង្ឃមិនឲ្យនៅចិត្តញោមស្រីនឹងណាហើយចុះមកទីនេះមានការអ្វីមែនទេពេលនោះអាចារ្យក៏បានប្រាប់តាមដំណើររឿងទៅព្រះតេជគុណព្រះតេជគុណក៏ឲ្យញោមទាំងអស់តាំងស្មារតីកុំខ្លាចខ្មោចទាំងនោះព្រោះពួកគេមិនអាចធ្វើអ្វីខ្លួនបានឡើយហើយព្រះសង្ឃក៏មានសង្ឃដីកាឲ្យអ្នកទាំងនោះបិទភ្នែកតាំងសមាធិរួចហើយក៏ឲ្យធម៌2 3មេពេលប្រលឹងខ្មោចទាំងអស់នោះមកនៅជុំវិញព្រះវិហារហើយព្រះតេជគុណក៏សូត្រធម៌ឲ្យប្រលឹងទាំងអស់នោះត្រឡប់ទៅកន្លែងដើមវិញមនុស្សទាំងអស់បើកភ្នែកមកវិញឃើញថាលែងមានខ្មោចក៏សំពះលាព្រះតេជគុណហើយអាចារ្យសូមព្រះសង្ឃរៀនធម៌បញ្ជូនខ្មោចត្រឡប់ទៅវិញដើម្បីកុំឲ្យហេតុអាក្រក់ដូចនេះកើតឡើងអ្នកទាំងនោះសាទរចំពោះព្រះតេជគុណនិងអាចារ្យហើយពូប្រាក់និងពូប្រុញក៏វាយខ្មោះ3 ដងចាប់ពីពេលនោះមកអាចារ្យក៏ចេះធម៌ច្បាស់លាស់ហើយមិនដែលមានរឿងអាក្រក់ដូចពីមុនកើតឡើងឡើយលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចអាចារ្យហៅសូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនានៅរឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច like និងចុច share ដើម្បីចែករំលែករឿងទាំងនេះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នក
ឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា